ការធ្វើដំណើររបស់ខ្ញុំចេញពីប្រទេសកម្ពុជាទៅតំបន់កម្ពុជាក្រោមយើងទឹកដីកម្ពុជាក្រោមគឺវៀតណាមខាងត្បូងហ្នឹងហើយឡើងទៅលើខាងជើងទៅឆ្លងទៅដល់ទីក្រុងហាណូយទៅឡាវវិញមកប្រទេសថៃឈៀងម៉ៃឈៀងរៃរហូតមកដល់ជិះទៅសិង្ហបុរីទៅម៉ាឡេផ្សេងផ្សេងវែងឆ្ងាយមែនទែនការធ្វើដំណើរមួយហ្នឹងអញ្ចឹងយេខ្ញុំដាក់លីងអ្នកឯងគ្រាន់តែคลิก link ហ្នឹងខ្ញុំតែអ្នកនឹងឃើញផែនទីដែលខ្ញុំនឹងជិះហើយហើយសូមបញ្ជាក់ថាផែនទីហ្នឹងខ្ញុំអាចនឹងកែប្រែអាចនឹងកែប្រែមួយចំនួនដែរវាមិនចឹងទាំងអស់ទេជាចុងក្រោយអត់មានអីទេគឺចុងខែខ្ញុំនឹងចេញដំណើរទៅហើយហើយម្ដងទៀតបើសិនជាចង់ជួយឧបត្ថម្ភខ្ញុំខ្ញុំដាក់ ABA នៅក្រោមលីងវីដេអូមួយហ្នឹងហើយជាពាក្យសន្យាគឺខ្ញុំនឹងធ្វើដំណើរទៅកន្លែងជាច្រើននឹងពួមនំនៅរឿងល្អល្អតាមរយៈរូបភាពនិងវីដេអូរបស់ខ្ញុំហើយនឹងចែករំលែកអ្នកនរគ្នាតាមរយៈវីដេអូឯកសារហើយខ្ញុំនឹងផលិតវាជាវគ្គជីវៈ